នេះបងប្អូនមានអ្នកណាធ្លាប់បេះសុកាត់សេរីដូចតកែខ្ញុំអត់សេរីតកែខ្ញុំសុកាត់សុទ្ធតែគេតែចេញផ្កាអស់ឃើញទេយើងបេះហ្នឹងយើងបេះផ្កាចេញមកតង់បេះចេញមកតង់ហើយយើងកាច់អញ្ចឹងកាច់អញ្ចឹងហើយមើលកាច់បានមកកេះហ្នឹងបាច់ទេមើលមករើងកពុះដបោអស់ហើយហ្នឹងហើយបេះហ្នឹងគ្នា4នាក់បងប្អូនអើយនៅថ្ងៃណាបានគ្រប់ទេ30កេះបងប្អូនដាក់សម័យរូបភាពមើលយើងកាច់ផ្កាចឹងហើយយើងកាច់យើហើយមានចេះទៀតនេះលៀនចេញតាមដបោចេះទៀតដល់កតកែខ្ញុំមិនគាត់អត់បន្លែបេះទេតែអ្នកចង់ហូបហ្នឹងគឺគេចង់ហូបបន្លែហ្នឹងចឹងតែយើងទៅគេកំងកពស់មនុស្សអស់ហ្នឹងមើលនោះផ្លឹមចោយ30កេះហើយអាកាសធាតុក្តៅហើយដល់ពេលបន្លែហ្នឹងអីគេកពស់ដបោចឹងហើយក្តៅតិចអីបេះតើអ្នកហូបឲ្យឆ្ងាញ់អ្នកបានហូបបន្លែសុកាត់នេះហេហូបឲ្យឆ្ងាញ់ជូនពរសុខភាពល្អអ្នកជូនពរបកាយហើយមើលនេះតាពូចូលមកបេះបានប៉ុណ្នេះនេះវ៉ាវហើយខាងក្រោយនេះគឺសាឡាត់ណាបងប្អូនអើយបេះបន្លែម៉ាក់នេះតកែខ្ញុំយក4នាក់មកប្លង់ចោលនៅនឹងមកហ្នឹងដល់ក4នាក់ធ្វើទៅmà chỉ đặt cơ chọn rất phi kia phi cái món bạc tại cà phê thêm bị cái chọp tiền cà phê từ cô 4-5 cái chọp với nấm chả cho thêm cà phê cái đói luôn phê từ cô không chả tê wow từng kia thôi cà phê một ngày ông kia thật chăng chẳng bông kia tên nào vào đây mình đã lụi bông man nha bông anh ơi anh thôi ta cái sắc áp trăng mà thời chính trọng mình xưa đây ta cái đây chân vân chẳng ta cái chính trọng mình ai chẳng ta cái bán đấy bạn